កម្មភាពថតអឺ អញ្ចឹង លោក សូម អភិបាលស្រុកបាទចៅអធិការវត្ត អឺសូមឲ្យព្រះអង្គគ្រូចៅអធិការស្រោចលើព្រះអង្គស្រោចព្រះអង្គហើយបងអភិបាលស្រុកហ្នឹងហើយបងអភិបាលស្រុកអឺជាមួយនឹងព្រះអង្គស្រោចទន្ទឹមគ្នាណាយកបន្តអំពីយើងអធិដ្ឋានទឹកហើយព្រះអង្គគ្រូនិងបងអភិបាលស្រុកស្រោចស្រោចសកម្មភាពបរិអឺដើម្បីនឹងឯងយើងសុំណាញោមយើងសុំម្ចាស់ទឹកម្ចាស់ដីទីកន្លែងនៅទីនេះអូដែលលោកជាអ្នកទេសរាធិបជាអ្នកធំនៅក្នុងតំបន់នៅក្នុងស្រុករបស់យើងដូច្នេះហើយយើងអញ្ជើញឬក៏និមន្តព្រះអង្គគ្រូនិងបងអភិបាលធ្វើកិច្ចឲ្យបានយើងទាំងអស់គ្នាញាតិញោមពុទ្ធបរិស័ទយើងធ្វើកិច្ចជាខាងក្រៅចឹងសូមអនុមោទនាសូមអនុមោទនាពិធីស្រង់សកន្ធវរីថ្វាយចំពោះព្រះសម្មាសម្ពុទ្ធអនុមោទនា នមោទាំងអស់គ្នាញោមណាបាទនមោតស្សៈភគវតោអរហតោសម្មាសម្ពុទ្ធស្សៈនមោតស្សៈភគវតោអរហតោសម្មាសម្ពុទ្ធស្សៈនមោតស្សៈភគវតោអរហតោសម្មាសម្ពុទ្ធស្សៈកសកេកន្តោ កន្តោ យថាកង្គា ថាកងគា យថាកន្ធា ថាកន្ធា នមោពុទ្ធាយា នមោពុទ្ធាយា នអអូ មៈអោ កសកេកន្តោ ទេកន្តោ យថាកង្គា ថាកងគា យថាកន្ធា ថាកន្ធា នមោពុទ្ធាយា នមោពុទ្ធាយា មអអូ មៈអោ អភិពោជេមៈ អភិពោជេមៈ កសកេកន្តោ ទេកន្តោ យថាកង្គា ថាកងគា នមោពុទ្ធាយា នមោពុទ្ធាយា នអអូ មៈអោ អភិពោជេមៈ អភិពោជេមៈ ក៏ចឹងអនុមោទនាកិច្ចអធិដ្ឋានទឹកដើម្បីថ្វាយចំពោះព្រះសម្មាសម្ពុទ្ធហើយគណៈសូមអរតនាព្រះអង្គគ្រូចៅអធិការហើយនឹងបងអភិបាលនៃគណៈអភិបាលស្រុកប៉ុណ្ណាចឹងសូមអនុមោទនាស្រោចពីខាងក្រោមទៅលើប្រកេះគណៈស្រោចពីខាងក្រោមទៅលើប្រកេះចយន្តោបតិយមូលេសាសនានន្តទេវតនោអេវន្តវាង កលេអបរាជតបលាំងកេសេសេបតវិបខរេអភិសេកេសាពពុនទេនងអាកបតតាបមោតទសនៈកតាំងសមង្គលាំងមហតោចសយថាងប្រមចារិសុបតៈកណាងកាយកម្មងវាចាកម្មងបច្ចកណាងសតកណាងមโนកម្មងបនិយេទេកណា លអញ្ចតេបតៈធិនេបងចឹងសូមមន្ត្រីរាជការញាធរដល់អ្នកទាំងអស់ចូលជាបន្តបន្តប៉ុណ្ណាជាហោហើយចុះហ្នឹងហើយចប់ហើយប៉ុណ្ណា។